ba thì mình xô bóng ôn thì chỉ cho thà bóng ôn khơi nhở rụp hiệp video này bóng ôn và chỉ squat thà đầu tiên là hài nè tên là hài màจะมีจูนบองโอนได้มันบานดังตากเนี่ยทานี่คือจีรูปเพียบมันนกนงเกาะสมปมีแคดประสัตก็สมปมีแคดประสัตคือสตัดในนงกรงประสัตแคดประสัตแต่มาđóก่อนนี่คือจีเกาะโบราณมุ้ยได้ยืนแต่งออกนี่ทลอบดังไปประวัติเรื่องนะประวัติเรื่องในเกาะสมปมีนี่ก็โดยจีเรื่องมุ้ยจำนวนได้เปียปอนจำมุ้ยมันแคดประสัตท้องได้มันไปได้ตำเนิกบ้านนั่งเรียบร้อยมันไปประพบดามในเกาะนี่ถ้าการเจนมาไปมูลเหตุเอาไว้ตามแบบเรื่องเปรย์ในตีนขม้าให้สมุขแคดประสัตนี่ตาเหตุเอาไว้บ้านจีสมุขถ้าแคดประสัตมามีดามเหตุนอมเรื่องโบราณว่าเยื่ออย่างนาบัดนี้ขยมนั่งนอมออกโอนโจมตุสนารูปเพียบนะดาบันตานี่ยีบันตาสำหรับเพียบจีเนี่ยดาฮัดปราณนะจีเนี่ยดาฮัดปราณจุวิญนะมองบนนะในรูปเพียบนี่คือก็ให้จังจับดาแต่กระบะก็ให้จังมองปนติดเตี้ยนมันเคยรูปเพียบชีจราเตี้ยได้สะอาดมองบนมือวงวิเตียมั้งมองบนไทยจะรูปเพียบไอ้เนี่ยรูปเพียบเนี่ยวงเนี่ยนี่รูปเพียบนี่บาดรูปนี้คือรูปโกรยโปสัตนะโปสัตจะเพลย์เชื้อตำนานไอ้ไข่โปสัตนั่งไงนะคือเขารูปเพียบโกรยโปสัตนี่ปนเจอโจมาดอกน้องกอกสุปมีบอกปนนึงเคยรูปเพียบมาอ่อนนั่งไห้สมัยจูนบองปนปิจิปรวัตยืนจังขนมนังกราวประเทศหาบานจิตใจนำนายกำซานเขาได้เซ็งจิตจานแต่บองปนกำพลิกเรื่องไข่โปสัตบองปนดังได้ไข่โปสัตแล้วคือยังมีแหละขณะพิเศษได้โลกจะไว้แคดโปสัตไอ้ดำโคริดาจะไว้แคดโปสัตประมาณปัจญาจะมีขณะดักน้อมทันโลกนังดามทั่วไอ้แคดโปสัตคลายจะแคดมุ้ยได้เหมือนเมียนสำรามโนบรรดาตีสาเทียนน่ะที่บรรดาระโหตดอตีจนระบอดมาดาเป็นนี่คือจะบ่ากาให้บองโอนคือท่าบ่อยเยอะไปเรื่องสำรามไหมบองโอนคือสำรามไหมคือเหมือนเมียนแมนอัดเมียนเตะสำรามนะอัดเมียนสำรามนะเตะคือสะอาดตั้งปีปรมแดนปุสัตบัตตบ้องโรดปรมแดนปุสัตกระปุกช่างคือทำมันเมียนสำรามเตะให้บางคนโดยเฉียเคยสลับในเลยก็สกมีนี่ก็มีทงสำรามได้เรียบจอมอย่างสะอาดบาดให้จรันสำหรับออยบองโอนปีศาหรือก็ตัวเตียนเอาไว้ให้บางโอนยกมาด่าโจกน้องทงสำรามนี้ปรึกปรลำล้างกรมการเงียสำอาดอนามัยประจำก็โดยจิตจำบรรดาตีกันหลายนี่นั่นคือวัดจับดามหนึ่งโจลมอกยกสำรามไม่เก่งแต่มาดองบางโอนจิตติมิตรสำหรับแคดปุสัตมุ้ยนี่จีแคดมุ้ยได้มีนวีจำนะให้ก็จีแคดประวัติศาสตร์มุ้ยได้บางโอนกูแต่จับอารมณ์ของนายทาแคดนี่มีนเรื่องราวจีเจริญตั้งปีสมัยอดีตกาลคนบดปัจจุบันกาลนี่เปะปอนจะมวยเรื่องประวัติศาสตร์ก็โดยเรื่องเปรย์เตียนจีเจริญได้มีนนักนองปฏิกรรมจีเยือนมองโอนนี่คือจีรูปเพียบยังทอดปีกบาก็เตอรอบหนึ่งซาหนักนองก็มองโอนจะทานคือรูปเพียบสะอาดนะบอลนะรูปเพียบสะอาดเหมือนเต้นรูปเพียบนี่คือสะอาดนะบองปูนไปเจ็บปวดเยอะก่อนสมัยนั้นก่อนในหัดปราณอะไรแต่เมาตรงปั่มใบเชียงหยุดไงดอกปรำปีแค่มินิชนำปีปอนอภัยประมวยสะอาดนะบองนี่เพลิงบรรริจอมอย่างสะอาดทำน้องให้ได้ในขนมไข่ตัวสั้นโลกจะจัดหมอกตัวสนาหนักน้องก็สปงมีเฮียงนี่ฮะโดยสายทีนี้คือตีทะเลทมตุเลี้ยปริยากาหล่อ
ប្រកបដោយផាសុកភាពបំផុតផាសុកភាពបំផុតហើយនេះគឺមានសុវត្ថិភាពក៏ដូចជាសន្តិសុខយ៉ាងតឹងរ៉ឹងយ៉ាងមាំទាំយ៉ាងច្បាស់លាស់បងប្អូនណាស្អាតណាស់ណាម្លាយតិចនឹងភ្លើងពណ៌ដែលរៀបចំយ៉ាងល្អប្រណិតចង់និយាយទៅចង់វែងចង់វ័នហើយចឹងអធិស្ឋានផងដែរសម្រាប់កំហុសខុសឆ្គងដែលកើតឡើងในការនិយាយមិនសមរម្យពីសំណាក់ឯកឧត្តមលោកស្រីអស់លោកជាពលរដ្ឋបងប្អូនជនរួមជាតិណានេះបងប្អូនគឺចំហៀងខាងកើតណាបងប្អូនចំហៀងខាងកើតនៃកោះនេះគឺមានរៀបភ្លើងដូចនិយាយទៅមកព័ទ្ធជុំវិញកោះគឺស្អាតណាស់បងប្អូនណាគឺស្អាតណាស់បងប្អូនជើញមកពេលរាត្រីបងប្អូនឃើញហើយខាងនេះបងប្អូនឃើញមាត់ស្ទឹងរៃខាងកើតហើយដំខុយរីដាបានរៀបចំចាក់ជាបេតុងទប់ច្រាំងស្ទឹងហើយបានរៀបចំសម្ដាប់ធ្នាប់បងប្អូនប្រជាពលរដ្ឋដែលនៅតាមដងផ្លូវត្រៃខាងកើតនោះបានយ៉ាងស្អាតហើយរៀបចំភ្លើងតាំងពីដើមមកបងប្អូនឃើញទេនោះពីស្ពានថ្មថ្មីស្តុបខេត្តពោធិ៍សាត់ហ្នឹងមករហូតទៅនេះបងប្អូនគាត់ថាអូទៅដល់នោះចុងកោះហុងចាស់ណាបងប្អូនហើយភ្លើងនេះគម្រោងរៀបរហូតទៅដល់ស្ពានអាកាសថ្មីខេត្តពោធិ៍សាត់បងប្អូនអញ្ជើញមកខេត្តពោធិ៍សាត់តាមផ្លូវលឿនឬគេហៅថាផ្លូវវាងក្រុងហ្នឹងបងប្អូននឹងបានឆ្លងកាត់នៅស្ពានអាកាសមួយណាស្ពានអាកាសមួយដែលស្អាតបំផុតណាស្អាតបំផុតបងប្អូនអញ្ជើញមកដល់ហ្នឹងបងប្អូនកុំភ្លេចបើតែបងប្អូនអញ្ជើញមកពីរាជធានីភ្នំពេញបងប្អូនកលេចមើលមកខាងឆ្វេងដៃបងប្អូននឹងឃើញសម្រស់ដ៏ស្រស់ស្អាតរបស់កោះសំពៅមាសក៏ដូចជាទីរួមខេត្តពោធិ៍សាត់ទាំងមូលដែលមានភ្លើងចម្រុះពណ៌ណាល្អត្រចះត្រចង់ជាពិសេសគឺអត់សម្រាមនិយាយឲ្យថាអត់សម្រាមទេខេត្តពោធិ៍សាត់មិនមានសម្រាមទេបងប្អូនណាសូម្បីតែក្នុងទឹកស្ទឹងនេះគឺมันមានសម្រាមសំពីងសំពងអណ្ដែតជាដបទឹកសុទ្ធឬក៏ថង់ផ្លាស្ទិកអីគឺអត់មានទេបងប្អូនគឺសម្អាតស្អាតតែម្ដងណាសម្អាតស្អាតណាស់សម្អាតស្អាតណាស់ណាហើយបងប្អូនចូលមកដល់កោះខ្ញុំនេះគឺថាខ្ញុំធានាថាបងប្អូនគឺស្រស់ស្រាយអារម្មណ៍តែម្ដងកុំភ្លេចគោលដៅទេសចររដូវកំសាន្តនារដូវចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងខាងមុខនេះជិតមកដល់ហើយថ្ងៃ14 15 16ខែមេសាហ្នឹងមកដល់ហើយណាអញ្ចឹងយើងដល់ថ្ងៃហ្នឹងឆ្លងឆ្នាំម្សាញ់ចូលឆ្នាំមមីអត្តស័កពុទ្ធសករាជ2569ត្រៀមបដាហើយណាបងប្អូនណា9កាលណាយើងដល់ពិសាខបូជាហើយពុទ្ធសករាជ2570ឆ្នាំមានតែឆ្នាំដែលយើងរាប់ចាប់ពីពពុទ្ធចូលបរិនិព្វានមកបានចំនួន2570ឆ្នាំនៅពេលដែលបុណ្យពិសាខបូជារួចណាបងប្អូននេះទេសភាពណាទេសភាពបងប្អូនស្អាតបងប្អូនអើយប៉ុន្តែអធិស្ឋានបងដែរថាទូរស័ព្ទនេះចាស់ពេកបងប្អូនមិនត្រឹមតែរូបភាពបងប្អូនអើយតែសេវាហ្នឹងក៏ពិបាកចាប់ដែរព្រោះវាទៅតាមធនធានរបស់យើងណាទៅតាមធនធានរបស់យើងអញ្ចឹងថ្ងៃនេះខ្ញុំនាំកូនទៅចូលមហាត់ប្រាណណាហើយកូនប្រាណក៏ឆ្លៀតថតជាវីដេអូចែកបងប្អូនទស្សនាទៅណាហើយក៏ឆ្លៀតជានិយាយក្តិបក្តុបខ្លះទៅណាព្រោះมันជាជំនាញផ្នែកខាងការនិយាយនឹងទេខ្ញុំអត់មានជំនាញផ្នែកហ្នឹងទេអញ្ចឹងខ្ញុំចង់បង្ហាញរូបភាពខ្លះដែលបងប្អូនត្រូវតែដឹងហើយជម្រាបជូនបងប្អូនថាពេលដែលបងប្អូនអញ្ជើញទៅខេត្តបាត់ដំបងឬទៅខេត្តបន្ទាយមានជ័យដែលអញ្ជើញពីភ្នំពេញណាបងប្អូនពីខាងកើតទៅខាងលិចកុំភ្លេចចូលសម្រាកនៅខេត្តពោធិ៍សាត់មួយរាត្រីទៅហើយរាត្រីនោះគោរពអញ្ជើញបងប្អូនទាំងអស់ណាផ្សារនៅអាហារដែលមានលក់ដូរនៅតាមដងផ្លូវចាប់ពីស្ពានថ្មចាស់រហូតមកដល់ស្ពានថ្មថ្មីនិងទៅដល់ស្ពានអាកាសណាមានម្ហូបអាហារជាច្រើនដែលបងប្អូនចូលញ៉ាំទៅមានផាសុខភាពរសជាតិឆ្ងាញ់មានតម្លៃសមរម្យហើយអ្នកលក់នៅខេត្តពោធិ៍សាត់គឺគាត់មានភាពរីករាយរស់រាយរាក់ទាក់ណាស់បងប្អូនណាបងប្អូនដើរនិយាយឥឡូវមកដល់ព្រះ
ពន្លាព្រះអង្គចៅសែនហើយណាព្រះពន្លាព្រះអង្គចៅសែនហើយព្រះពន្លាព្រះអង្គចៅសែនគឺនៅចុងកន្ទុយចិត្តចុងកន្ទុយខាងក្រោយនៃកោះសំពៅមាសណាបងប្អូនណានៃកោះហ្នឹងបងប្អូនជើញមកដល់បងប្អូនឃើញព្រះពន្លាព្រះអង្គចៅសែនហើយពន្លាព្រះអង្គចៅសែននេះគឺកសាងនៅឆ្នាំ2009ក្រុមជំនួយរបស់ក្រុមហ៊ុន Holcim Group ណា support តាមរយៈឯកឧត្តមសុយសែននិងលោកជំទាវក៏ដែលលោកនៅជារដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលណាបងណានេះគឺជារូបភាពនៃព្រះពន្លាព្រះអង្គចៅសែនហើយបងប្អូនសម្រាប់ព្រះអង្គចៅសែននេះបើខ្ញុំមានពេលទំនេរខ្ញុំនឹងលើកជារឿងបែបគេហៅថាបែបទេវកថាក៏ដូចជារឿងព្រេងបុរាណខ្មែរយើងពាក់ព័ន្ធនឹងព្រះអង្គចៅសែនព្រះអង្គចៅសែនថាតើព្រះអង្គចៅសែននេះហេតុអីមកព្រះអង្គចៅសែនហើយមានប្រវត្តិដូចម្ដេចនៅមានឱកាសខ្ញុំនឹងរៀបចំធ្វើវីដេអូនេះឡើងសម្រាប់ឲ្យបងប្អូនបានស្ដាប់និងទស្សនាណាអញ្ចឹងឡើយយើងចូលទៅដល់ក្នុងព្រះពន្លាព្រះអង្គចៅសែនសិនហើយដើម្បីថ្វាយបង្គំព្រះអង្គសូមសុខសួស្តីសិរីមង្គលមកពោះស្អែកត្រូវថ្ងៃសិលផងត្រូវថ្ងៃសិលថ្ងៃខែដាច់ដូចដាច់ខែផល្គុនហើយដាច់ខែផល្គុនស្អែកហ្នឹងដាច់ខែផល្គុនណាថ្ងៃនេះ14រោចស្អែក15រោចខែផល្គុនព្រះអង្គគឺប្រភពរបស់ព្រះអង្គគឺញញឹមហើយហាក់ដូចជាមានរិទ្ធអ្វីមួយយ៉ាងគួរឲ្យគោរពនិងស្រឡាញ់បំផុតកូនពៅណាមកថ្វាយគុំព្រះអង្គមកកូនមកថ្វាយគុំព្រះអង្គចៅសែនសូមសុខសួស្តីតាកូនតាតាបងប្អូនសូមថ្វាយបង្គំបន្តិចសិនអរគុណបងប្អូនខ្ញុំថ្វាយបង្គំរួចហើយកុំភ្លេចបងប្អូនអញ្ជើញមកព្រះអង្គចៅសែនដង្វាយមានផ្កាឬក៏ជាទឹកជាធូបជាទៀនមកណាជាគ្រឿងកោបផ្សេងផ្កាភ្ញីអីមកដើម្បីបូជាព្រះអង្គណាបូជាព្រះអង្គនេះគឺស្អាតណាស់បងណានៅក្នុងព្រះពន្លានេះគឺស្អាតមែនទែនណាការរៀបចំបានស្អាតតែយ៉ាងល្អប្រណិតបងប្អូនណាអញ្ចឹងយើងចេញទៅវិញណាចេញទៅវិញបងប្អូនវិញនិយាយទៅខ្ញុំនឹងបង្ហាញនៅរូបភាពស្ទើរតែទាំងស្រុងនៅក្នុងកោះនេះសម្រាប់តែពេលបងប្អូនអញ្ជើញមកចូលក្នុងកោះក៏បងប្អូនថាចង់រកអីគឺខ្ញុំចង់ប្រាប់បងប្អូនពិសេសបងប្អូនយើងចូលមកកំសាន្តក៏ដូចជាហាត់ប្រាណក៏ទស្សនានៅក្នុងកោះនេះបងប្អូនប្រកាសជាត្រូវការចាំបាច់ជាងគេគឺកន្លែងបន្ទោបងណាដែលយើងហៅថាដោះសត្វតូចដោះសត្វធំណាគឺយើងនៅខាងក្រោយហើយនៅក្នុងក៏មានរៀបចំជាឧបករណ៍សម្រាប់ហាត់ប្រាណណាហាត់ប្រាណស្មើនេះក្មួយក៏ដូចជាបងគាត់បានហាត់អញ្ជើញទៅផ្ទះវិញខ្លះហើយណាព្រោះយប់រៀងជ្រៅដែរហើយនៅតែខ្ញុំមួយកូនទេបើជ្រុលទៅចាប់វីដេអូហើយចាប់រៀងវែងទៅចប់បណ្ដាយតែណាបណ្ដាយតែគឺជ្រុងខាងកើតនៃព្រះពន្លាជ័យក៏ដូចជាចិត្តដល់ចុងអស់ពងនេះហើយបងប្អូនដល់ហើយបងប្អូនពេលដែលបងប្អូនអញ្ជើញមកកោះសំពៅមាសបងប្អូនអញ្ជើញមកខាងចុងកោះហ្នឹងបងប្អូននឹងឃើញមានបន្ទប់ទឹកណាបន្ទប់ទឹកស្រីប្រុសនៅខាងក្រោយនេះណាបន្ទប់ទឹកហ្នឹងបងប្អូនអាចប្រើប្រាស់បានណាប្រើប្រាស់បានណាទាំងអស់បងប្អូននៅចុងកោះនេះបងប្អូនដើមក្ដុលទេបងប្អូនដើមក្ដុលព័ទ្ធជុំវិញដងស្ទឹងប្លុកកោះរហូតដល់ទំនប់ចាស់នេះអូនណាបងប្អូនគឺអាយដាមខូឌីដាលោកបានបញ្ជាផ្ទាល់ក្នុងនោះខ្ញុំក៏បានចូលរួមដាំណាខ្ញុំជីកផងខ្ញុំដាំផងគឺខ្ញុំដាំចាប់ពីកន្លែងយើងហៅវេទិកាអ៊ំទូកនៅមុខផ្សារថ្មីហ្នឹងមកទល់ដល់ចុងកោះនេះណានៅត្រៃខាងលិចហ្នឹងគឺបានដាំឥឡូវធំអស់ហើយនេះបងប្អូនណាដើមក្ដុលកពុះនេះអស់ហើយកាលពីវីដេអូមុនខ្ញុំមកបង្ហោះថាក្ដុលលិចទឹកបងប្អូននៅចាំក្ដុលលិចទឹកបញ្ចេញសម្រស់នៅចុងលំនារដូវទឹកឡើងពេលរដូវទឹកស្រកចេះបងប្អូនស្អាតណានៅតាមមាត់ស្ទឹងហ្នឹងគឺស្មៅខ្ចីលវក់តែម្ដងហើយអមទៅដោយដងភ្លើងដងភ្លើងអគ្គិសនីដូចជាការអង្គុយកំសាន្តរបស់បងប្អូនក្នុងខេត្តពោធិ៍សាត់ក៏ដូចជាបងប្អូនជើញមកពីចម្ងាយគាត់មានញ៉ាំស្អីចឹងប៉ុន្តែក៏អត់មានបោះសម្រាមចោលផ្ដេសផ្ដាស់ទេ
cho con miền thông sầm ram được chật khuôn còn sàm ní bóng ôn ní trồng có nó cứ bóng ôn miền còn tục tắc sầm ram praคือnó hàng trồng có mà bóng ôn chơi mà má ná chơi mà má bóng ôn chơi một hạt pran bài đã dừng đạp to cả ban dừng miền cỏ hạt pran á dừng miền cỏ hạt pran nó song khang bẹt bẩn lý bóng chơi say nè bóng ôn chơi má bóng ôn nâng khơi hài hay complete ha bóng ôn miền sầm ram tôi cái đây thông cái đấy đại châu nông thôn sầm ram pro thôn sầm ram miền chợ nè nông bạ ven cỏ sầm pâu miền cứ miền thôn sầm ram chợ sầm ram cứ chỉอัตภาพthông mùi chấm bón rồi bọc kẹt bù sát đại chấm vải kẹt bù sát bàn đánh nhá chấm pua và một thằngนักน้อมทาหนึ่งเพื่อบ้านสะอาดให้มาตัวเป็นนี่คือสะอาดแมนบางปอนสะอาดนั่นนะบางปอนเชิญปีพนมเปญเนาะบางปอนโจดอลพรมแดนแคดปูสัตกระปงชนังบางปอนก็เลยเคยมุนเก๋คือประโคเพลิงบางปูโซลาพลุแต่ได้จอมกันนาตรงเพลวได้จับปีพรมแดนแคดบัดแคดกระปงชนังเราได้แคดบัดตำบองบางปอนเมียนระโหดคือพลื้อระโหดเปรตไตรคือพลื้อระโหดจังบางปอนก็ตาปีแคดปิงมาแคดนั้นเจงปีกระปงพรมแดนกระปงชนังดอพรมแดนบัตรบ้องคือพลื้อระโหดนะบางคนนะจังกันนะพอดเป็นลือหนึ่งหายพอดปูโซลาพลุนกนองตรงเพลาหนึ่งหายมันเลยแต่พอดไข่ปูสัตว์ไอ้นะพอดไข่ปูสัตว์ไอ้บ่อยเชยมอกโจมาไข่ปูสัตว์สมสวากรมบองโอนกรบสตอบันนะเชยมาไข่ปูสัตว์ดมอนติสจอมีนจานแบบบองโอนจังสกอตดมอนติสจอน้ำมวยบองโอนไอชบซูบองโอนไปเจียปรวันแคดปูสัตแต่ดุโดนตามดองเพลาจิตหรือปรำนั่นก็กวาดดังได้หรือก็บองโอนเชยมอกตามเพลาจิตหรือปรำจ่ากับบ้านหรือก็มอตามเพลาเวียงกรงทำไมบองโอนเชยมอตามเพลาเวียงกรงทำไมบองโอนเชยมาดอสเปียนก้าบองโอนบอดช่วยโจมอกตามดองเพลานะบองโอนจะโจมาดอสต็อปมวยนะบองโอนบอดดำเตอมวยนั่งบองบอดดำทั้งบองโอนนั่งเคยเหมือนตีมวยเหมือนตีปีนั่งนั่งคือเหมือนตีมวยคือเหมือนตีแทนกาตีปีคือเหมือนตีเตะจอจังบองโอนสู้ปอร์เมียนแปะปอนนั่งดับบอลเตะจอเนียนน้องไข่ปูซัดบองโอนเตะตรงtừเหมือนตีtớiกดนั่งบางห้างก็โดยจะดับแพนตีจูนบองโอนจังเตาตนาบองโอนจังผมซานตึกจรัวบองโอนตะเลงตึกสบายบองโอนตะบอกตังบองโอนตัวสนาจีใบเดินเลงขนมปรีไอจีดาวนั่นคือมีน้ำบอลชราบองโอนมีน้ำบอลชราบองโอนไอเชิญมาไข่ปูซัดให้สู้ตรังแต่บองโอนจังตนาโอเศร้าหรือกับบองโอนจังแต่เจาะละเอียงให้มือที่บางโอนจะจังเหมือนชุนท่าแคทสันมีบอลปีสำคัญเตี้ยคือบอลข้างทะเลซาดคือคมกำปงล้วงสกโกมวยให้นังคมแรงเตอร์สกเดียงรองนั้นนี่คือใบคมแรงเตอร์สกเดียงออยแต่สาวตัดนายบางโอนเกตสตูไตรสบายนะบางโอนเนี่ยคลาเกตปะเบาไตรนังบานบุญแผมกับโลไอ้นั่นจ๋านั่นนะสบายใส่บองพระโอหนึ่งเชิญมาปีเรตนิพนปิงอุปกรณ์หัดปรานมาพระโอนจังเลิกดมได้เตะยึดประตองแทะเชิงไฟควายไอ้ตามใบบับคือเมืองต่ำรงในการหัดปรานคือบ้านดำเล้งในขนมก่อนี่ในซองคางแบบเป็นเลียองเจ้าใส่นังให้ในซูนชบาจอบสกอลเปียนสมอลโปรจิเลปรำอย่างหัตถาซูนบุญมกรานั่นคือเมียนหนุ่มแรงสำหรับบองโอนจังหัดปรางนี่คือจะรูปเพียบในชงหางไล่มาพ้นในชงหางไล่ตลมกนังมันตีเป็ดแคดปูสัตนั่งบองโอนใจโจม้าเนี่ยยำนังทอดรูปเพียบต่างสองนี่จูนบองโอนเขาได้เชงต่างวิ่งนะบองวันนะสารน้ำบองโอนเอ้ยเนี่ยบองตักบองโอนเราเคยตักกระจังพักได้อัดเมียนเปิมเมียนละไม่ได้บางคนสำรำแต่มวยโต้งก็มันเมียนไหนนะบางคนนะอัดเมียนมันคือทลายแช่นะพลาสติกก็มันเมียนไอ้ก็มันเมียนได้บางคนตักละอประธานปัจจัยกูออยซาปัจจัยกูอากาศหยับใหญ่หนึ่งซาสำหรับไอ้ดำโคดิดาจะไว้แค่บริษัทนั้นที่ได้งานเธอบานแมนบางคนบานแมนโอนเชยมาตามพุ่มคมสระไอ้บองโอนเชยแต่คืออัดเมียนสำรามแต่คือเนี่ยสำรามเมพุ่ม
អនុភូមិសមាជិកភូមិប្រជាពលរដ្ឋក្នុងភូមិមេឃុំមេស្រុកណាកបាយស្រុករងនិយាយទៅរចនាសម្ព័ន្ធតាំងពីប្រជាពលរដ្ឋរហូតដល់មន្ត្រីរាជការថ្នាក់លើនៅក្នុងខេត្តណាគឺចូលរួមសម្អាតទាំងអស់គ្នាណាបាទទាំងអស់គ្នាហើយមានបងប្អូនបណ្ដាអង្គការក៏ដូចជាសិស្សសាស្ត្រសិស្សលោកគ្រូអ្នកគ្រូនឹងមានកម្មវិធីដល់រើសម្រាមនឹងជារៀងរាល់ថ្ងៃចាក់ចែកវេនគ្នាសម្រាប់សម្អាតសម្រាមនឹងជារៀងរាល់ថ្ងៃបងប្អូនណាមកដល់ពោធិ៍សាត់ជឿថាបងប្អូនគឺសប្បាយចិត្តណាស់អត់មានសម្រាមទេបងប្អូនស្អាតបើនិយាយទៅបើខ្ញុំមិនថាអីទេបើធៀបនៅពេលដែលខ្ញុំធ្លាប់បានទៅប្រទេសផ្ទះលេខ2មកប៉ែកដែរក៏អត់ស្អាតដូចក្នុងខេត្តពោធិ៍សាត់យ៉ាងដែរពោះមិនមានសម្រាមភាពស្មុគគ្រោកអីនៅច្រើនប៉ុន្តែទឹកដីពោធិ៍សាត់នេះគឺល្អណាស់បងប្អូនណាហើយបើអ្នកលក់វិញរស់រាយរាក់ទាក់ញញឹមញែមជាមួយបងប្អូនយើងដែលចូលហូបអាហារពេលរាត្រីរបស់ពួកគាត់គឺគាត់សប្បាយចិត្តនឹងទទួលបងប្អូនចង់ហូបជាលក្ខណៈតាមដងផ្លូវក៏បានក្នុងផ្សារទំនើបក៏បានឬក៏តាមហាងក៏បានដែរបងប្អូនមានច្រើនណាស់ចូលមកក្នុងខេត្តពោធិ៍សាត់សម្បូរមែនទែនសម្រាប់ការហូបចុកអត់ខ្វះទេណាខ្វះទេបងប្អូនអនាម័យសុខភាពហើយរសជាតិតម្លៃធូរថ្លៃទៀតណាកុំភ្លេចបងប្អូនជំរាបជូនឲ្យថាគោលដៅទេសចរសំខាន់នាពេលរាត្រីនៅក្នុងទីរួមខេត្តពោធិ៍សាត់នៅពេលថ្ងៃបងប្អូនអញ្ជើញទៅតាមតំបន់ទេសចរខេត្តពោធិ៍សាត់ស្រឡាញ់មួយណាបងប្អូនទៅតំបន់មួយហ្នឹងណាបងប្អូនណាបងប្អូនអញ្ជើញទៅតំបន់មួយហ្នឹងបងប្អូនចង់ទៅព្រៃភ្នំចង់ទៅលេងទឹកជ្រោះឬទៅបឹងទន្លេសាបអាហ្នឹងតាមចិត្តបងប្អូនមានបងប្អូនណាសប្បាយបាយមែនតើអញ្ជើញមកពេលរាត្រីសម្រាប់តែមកយប់មកនៅខេត្តពោធិ៍សាត់ហើយអញ្ជើញដើរមើលទៅណាទៅដល់ថ្ងៃចូលឆ្នាំហើយយើងจะដល់ថ្ងៃចូលឆ្នាំជាមែនតើណាជាមែនតើហើយណាបងប្អូនណានេះឆ្លៀតទៅប៉ះម៉ាទៀតអាក្បាលខូចកូនយ៉ាត់ចូលលងដែកអាចបងប្អូនខ្ញុំអត់ដឹងថាត្រូវនិយាយថាម៉េចទៀតទេនិយាយទៅដូចអស់ពាក្យនិយាយព្រោះយើងអត់មានជំនាញផ្នែកខាងនិយាយក៏ដូចជាជំនាញផ្នែកខាងបរិយាយនិយាយទៅក៏នៅរៀនខ្សោយតែងសេចក្តីបើអញ្ចឹងដល់មកនិយាយទៅវាខុសលេចខុសកើតហើយគោរពអធិស្ឋានពីសំណាក់ហើយអាដាមអស់លោកស្រីបងប្អូនជនរួមជាតិបងប្អូនខ្មែរក៏ដូចជាបងប្អូនបរទេសទាំងអស់ដែលចេះស្ដាប់ជាភាសាខ្មែរអធិស្ឋានដល់ខ្ញុំបាទផងព្រោះខ្ញុំអត់សូវប្រកែនិយាយទេណាតែនិយាយប៉ុន្តែនេះគឺជារូបភាពទាំងស្រុងណានៅក្នុងទីរួមខេត្តពោធិ៍សាត់ពិសេសគឺតំបន់ទេសចរកោះសំពៅមាសនេះឯងអត់នេះបងប្អូនលើដល់ផ្លូវដែលត្រូវចេញទៅវិញហើយណាអរគុណច្រើនសម្រាប់ការទស្សនាវីដេអូដែលមិនសូវច្បាស់នេះណាជឿជាក់ថាវាមិនច្បាស់មិនស្អាតដូចទូរស័ព្ទល្អប៉ុន្តែក៏វាជារឿងមួយដែលបានបង្ហាញឲ្យបងប្អូនដឹងដែរណាបងប្អូនដឹងដែរបាទសូមគោរពអរគុណសូមជម្រាបលាជូនពរសុខចម្រើនរស់ស៊ីមានបានគ្រប់ក្រុមគ្រួសារសូមអរគុណ